还干了那一张。都一日满满，那就做空就来吧。ទៅយរោមចឹងហើយបន្ទាប់មកយើងទាញអាផ្លិតរោមផ្លិតស្បិនមុខយើងនេះដាក់ឲ្យវាមកជាប់នឹងផ្លិតនេះហើយយើងដាក់ច្រើនណាស់បើផ្លិតអស់មកវាចាក់រោមនៅទៅដូចនេះហើយឆៃឈូកមកយកមកទៅណាចាស់ស្រេចt h ô i đi ngài t í c h mì gói sạch chặt nữa